2025 17ខែកញ្ញាបើកភ្នែកមិនចង់រួចឈាមហូរពេញនេត្រាសម្រាប់ប្រជាពលរដ្ឋនិងកងទ័ពដែលសាមគ្គីព្រះសង្ឃជាទីគោរពនិមន្តតវ៉ារឿងដីធ្លីខែបុណ្យខែទានព្រះអង្គគួរតែគង់នៅវត្តទទួលចង្ហាន់ពីបរិស័ទឲ្យពោដល់ប្រជាពលរដ្ឋតែព្រះសង្ឃអមជាមួយអ្នកភូមិស្រុកតតាំងនឹងពួកចៅដែលកំពុងតែមកសម្រុកព្រះកាយនៅជាប់ស្បង់ឯតែហ៊ានពេលឯសន្តានរីឯស្ត្រីត្រហោយយំព្រោះតែការពារគេហដ្ឋាន ដីខ្មែរឈាមខ្មែរឈាមអ្នកស្នេហាជាតិដៃទទេគ្មានអាវុធក៏មិនអោយចោលវិវាទពួកសៀមដេរឆានសន្តានគ្មានត្រាប្រណីមិនខ្វល់ថាប្រុសឬក៏ស្រីព្រោះតែចង់ប្លន់ទឹកដីស្ត្រីខ្មែរស្រែកយំក្តៅអស់ពេញរាងកាយព្រះសង្ឃត្រូវគេបាញ់របួសជាប់ពោះនៅឡើយឯតែហ៊ានឈាមពេញភ្នែកសង្វេគជាទីបំផុតអោខ្មែរអើយខ្មែរតើពេលណាទៅអស់ទុកក្មេងកាន់ដំបងស្ត្រីនេះរើរបងពោកូននឹងចង្កេះរុញផងទាញផងយប់ឡើងមិនហ៊ានដេកទាំងដែលខ្លួនម្ចាស់ផ្ទះបោះតង់នៅចាំយាមតម្រង់ដល់ព្រឹកថ្ងៃរះចំណែកឯជនភៀសឹកយកបង្វិចធ្វើជាខ្នើយអោបកូនអោបប្តីអ្វីក៏ជួបហើយអោបប្រពន្ធអោបកូនអោបតាអោបយាយតាំងពីខែ7រហូតមកដល់ខែ8មកដល់ខែ9មិនដឹងនិយាយបែបណាឲ្យសមបើព្រឹត្តិការណ៍កំពុងតែក្តៅស្ថានភាពក៏វាបង្ខំមិនអាចនឹងពួនសំងំបានត្រឹមជួយសេឲ្យនឹងផុសព្រោះថាបើសិនលើជាងនេះអាចថាជាជនដែលមានកំហុសអាចថាជាជនដែលមានកំហុស។